ញាក់សាច់បងប្អូនអើយណែមិនដឹងមកចាំខ្ញុំតាំងពីកាលបាទនិយាយថាជើងនេះថាមកបោះតង់ទេដល់ពេលមកយ៉ាងថោចម៉ោងទៅឥឡូវដល់អូសោមនេះមេឃល្ងិតដល់អញ្ចឹងចាប់ដើមរក resort គេងមានណាក៏ដល់ពេលអញ្ចឹងមកឆែកបន្ទប់ចេះហេងខ្ញុំមើលឃើញមុនបាទបើសិនជានេះបើសិនជាខ្ញុំអត់ឃើញទេគឺយើងបើកបន្ទប់មកយើងចូលគេងត្មងបាទវាស្ថិតនៅចំក្បាលតនេកយើងហ្មងហើយដល់ពេលអញ្ចឹងបាទគួរឲ្យខ្លាចដែរហ្នឹងបាទសម្រាប់បងប្អូននិយាយទៅប្រភេទនេះមិនដឹងជាប្រភេទម៉ាក់អីទេបងប្អូនអើយនិយាយទៅដឹងថាវាជាប្រភេទកាចឬមួយ slot បាទវែងមែនតើហើយធំទៀតអញ្ចឹងបងប្អូនណាដឹងជួយប្រាប់ផងបាទអានេះជាប្រភេទអីគេដែរបាទហើយសម្រាប់បងប្អូនដែលចូលចិត្តមកគេង resort ឬមួយតាមកន្លែងមានទេសភាពបាទព្រៃភ្នំអីបាទនិយាយទៅគឺសូមប្រុងប្រយ័ត្នទាំងអស់គ្នាមុននឹងចូលគេងអីសូមពិនិត្យមើលឲ្យបានជាក់លាក់បាទទាំងបន្ទប់ទឹកបាទហើយទាំងទ្វារបន្ទប់គេងអីក្រុមខែក្រុមអីបាទហ្នឹងហើយពិនិត្យមើលឲ្យបានមកចត់មិនអញ្ចឹងទេកុំឲ្យមានបញ្ហាបាទហ្នឹងហើយហេងជើងនេះគឺហេងមែនតើបាទបងប្អូននិយាយទៅអត់ដឹងថាជាប្រភេទដែលមានពឹសឬអត់ពឹសទេប៉ុន្តែគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាវ៉ាវវាជ័រមកយកស្មើជ័រទៅបាទចូលនេះបងប្អូនអើយទៅអើយ។